ចង់ថាផលវិបាកអាយើងកាន់ទី1វាផលវិបាកគេខ្លះសម្រាប់ផលវិបាកមានច្រើនទី1ទីមុនឡើយហ្មងការចូលទៅក្នុងវិស័យអាអេឡិចត្រូនិកហ្នឹងគឺអត់ស្ូវមានអ្នកដែលគេគ្រប់គ្រងយើងទេភាគច្រើនដូចពីមុនខ្ញុំរស់ពីមុនខ្ញុំនៅកំពង់សោមខ្ញុំរស់អញ្ចឹងមានអ្នកធំធំច្រើនមានអ្នកធំច្រើនច្រើនអ្នកធំច្រើនដែលគេស្កតមិនបាញ់ខ្ញុំចោលការរស់របស់ខ្ញុំនៅដល់ខ្ញុំមកធ្វើទៅលើវិស័យហ្នឹងវិស័យកីឡាអេឡិចត្រូនិកសម្រាប់ខ្ញុំតោះខ្ញុំនិយាយពីការមើលឃើញរបស់ខ្ញុំដោយសារតែខ្ញុំអាចនិយាយបានថាកីឡាអេឡិចត្រូនិកហ្នឹងវានឹងខ្លាចទៅជាកីឡាមួយដែលអ្នកចំនួនក្រោយដែលយើងហៅថា Gen Z អញ្ចឹងណាហ្នឹងហើយដែលគាត់នឹងផ្ដល់តម្លៃបានច្រើនហើយគាត់នឹងនិយាយថាចំណាយពេលវេលារបស់គាត់ទៅមើលច្រើនឥឡូវខ្ញុំលើកឧទាហរណ៍ថាទៅលើកីឡាសម្រាប់ឥឡូវខ្ញុំគាត់ថាក្មេងៗដែលគាត់នៅក្រោយឆ្នាំ2000អញ្ចឹងណាភាគច្រើនគឺពួកគាត់អត់សូវបានទៅតាមដានកីឡាក្រុមកីឡាដូចឥឡូវយើងនិយាយថាបាល់បោះបាល់តតឬមួយក៏ក្រុមកីឡាផ្សេងៗទៀតទេហ្នឹងហើយគឺគាត់អត់សូវដឹងទេអញ្ចឹងតតថាក្រុមហ្នឹងការប្រកួតហ្នឹងគឺតំណាងជាតិអាហ្នឹងបានថាគាត់ទៅគ្រប់គ្រងហ្មងតែក្នុងពេលខ្លះយើងទៅមើលថាតំណាងជាតិហ្នឹងក្នុងហ្នឹងមានណាគេលេងខ្លះមកពីក្រុមណាបងប្អូនគាត់អត់ដឹងដែរនិយាយរំខានតែថាខ្មែរចូលនឹងហូហ្នឹងហើយគឺគាត់គ្រប់គ្រង